ួងស្វាគមន៍ប្រិយមិត្តទាំងអស់ដែលនិយមតាមដានបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel Server នាំមកជូននៅអត្ថបទថ្មីមួយទៀតវងពពែជាច្រើនក្បាលនាំគ្នាទៅទុំលើចុងឈើស៊ីចំណីដររនេញរណោងប្រងើយដោយបាក់សៃសัตว์តើវាឡើងបានដោយរបៀបណាបាទប្រទេសម៉ារ៉ុកពេលដែលធ្វើដំណើរទៅដល់ទិសនៃរដីប្រទេសម៉ារ៉ុកគេប្រហែលជាមិនប្រកាន់នៅសំណួរបែបឆោតល្ងង់បែបនេះចោតសួរឡើយតើពពែទាំងនេះជាសត្វកើតលើចុងឈើឬនៅគ្រប់កន្លែងដែលលោកអ្នកចោលភ្នែកប្រកាសជាឃើញវងពពែជាច្រើនក្បាលនាំគ្នាទៅទុំលើចុងឈើស៊ីចំណីដល់រនេញរណោងប្រងើយដោយបាក់សៃសត្វពពែមានជំនាញឡើងដើមឈើចំណោតជញ្ជាំងថ្មនិងភ្នំដើម្បីស្វែងរកចំណីពពែនៅម៉ារ៉ុកឡើងចុងឈើរកចំណីក្នុងតំបន់រាំងស្ងួតពួកវាចូលចិត្តស៊ីផ្លែអាស្កានដែលផ្ដើមទុំរៀងរាល់ខែមិថុនាដើមអាស្កានមានកម្ពស់ដល់ទៅ8ឬក៏10ម៉ែត្រនិងមានអាយុរហូតដល់ពី150ទៅ250បាទសំទោស200ឆ្នាំពួកវាមានបន្លានិងមានមែកសាខាប៉ុន្តែពពែដែលធ្លាប់ឡើងស៊ីរបស់វានោះរាប់សតវត្សមកហើយវាអាចសម្របខ្លួនលើចុងឈើបានយ៉ាងស្រួលដើមអាស្កានច្រើនដុះនៅតំបន់ជ្រលងខ្សាច់ភាគអាគ្នេយ៍នៃប្រទេសម៉ារ៉ុកនិងតំបន់ទីនហ្វូប្រទេសអាហ្សេរីក្នុងភាគខាងលិចតំបន់មេឌីតេណាតេរ៉ាណេបាទសន្តោរៀងអានរៀងតេតើអត់ស្ូវច្បាស់កន្លែងនេះគឺឈ្មោះនៅប្រទេសភាគខាងលិចបាទនេះគឺសត្វពពែឡើងលើចុងឈើហ្មងបាទឡើងទៅដល់ចុងឈើដូចជាសត្វស្វាដែរបាទមិនដឹងថាឡើងបែបណាដែរប៉ុន្តែអត្ថបទខាងលើនេះហើយមានទាំងរូបភាពបញ្ជាក់ទៀតបាទអត្ថបទនេះក៏សូមបញ្ចប់ត្រឹមប៉ុណ្ណេះសូមអរគុណសម្រាប់តាមដានជួយ Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតនិងអភ័យទោសចំពោះការអានត្រង់ណាដែលមិនច្បាស់ឬក៏ខុសនៅពាក្យពេចន៍កន្លែងណាដែលមិនសមរម្យបាទសូមអរគុណសូមជម្រាបលា